មនុស្សប្រៃដែលមានភាពល្បីល្បាញបំផុតចំនួន6នាក់នៅក្នុងប្រវត្តិសាស្ត្រនៅក្នុងវីដេអូមុនលោកអ្នកបានជ្រាបមកហើយអំពីជីវិតក្មេងប្រុសម្នាក់ដែលត្រូវបានចិញ្ចឹមឲ្យធំធាត់ឡើងដោយសត្វចចកហើយក្រោយមកត្រូវបានគេយកឲ្យចូលនៅក្នុងសង្គមមនុស្សតែហាក់ដូចជាមិនទទួលជោគជ័យនោះទេនៅក្នុងថ្ងៃនេះលោកអ្នកនឹងស្គាល់មនុស្សប្រៃបន្ថែមចំនួន5នាក់ទៀតដែលសុទ្ធតែមានប្រវត្តិចម្លែកចម្លែកគួរឲ្យចាប់អារម្មណ៍តោះតើមើលទាំងអស់គ្នាថាតើមនុស្សប្រៃទាំងអស់នោះគឺជានរណាខ្លះហើយមានជីវិតបែបណាកម្មវិធីគ្រប់គ្រងអាជីវកម្មបែប Digital ស្រួលបំផុតដែលអ្នកមិនធ្លាប់មាន Easy Accounting Software EBZ Visor ទី1 John of Leek John of Leek បានរស់នៅស្ទើរតែពេញមួយជីវិតយុវវ័យរបស់គាត់នៅក្នុងព្រៃនៃប្រទេសបាល់ស៊ិកយោងតាមសំណេរកាលពីឆ្នាំ1644របស់លោក Sir Kalim Dipi បានដឹងថា John បានរត់ចូលក្នុងព្រៃតាំងពីអាយុ5ឆ្នាំដោយសារតែកិច្ចពីទាហានសត្រូវកំឡុងពេលនៃសង្គ្រាមសាសនាមួយប៉ុន្តែនៅពេលដែលគ្រួសារគាត់និងអ្នកភូមិផ្សេងទៀតបានកិច្ចផុតពីគ្រោះថ្នាក់ហើយនាំគ្នាចូលមកក្នុងភូមិវិញ John បែរជានៅតែខ្លាចហើយបន្តលាក់ខ្លួននៅក្នុងព្រៃគាត់បានជាប់គាំងនៅក្នុងព្រៃជ្រៅហើយចិញ្ចឹមជីវិតដោយបរិភោគមើមឈើនិងផ្លែបរិព្រៃទីបំផុតនៅក្នុងអាយុ21ឆ្នាំJohn បានវិលមកកាន់សង្គមមនុស្សវិញនៅពេលនោះអ្នកភូមិបានចាប់ខ្លួនគាត់ដោយសារគាត់បានចូលទៅលួចអាហាររបស់កសិករម្នាក់នៅពេលនោះផងដែរគាត់មានរាងកាយអាក្រាតនិងដុះរោមពេញខ្លួនហើយមិនចេះនិយាយភាសាមនុស្សសូម្បីតែមួយម៉ាត់អ្វីដែលគេចាប់អារម្មណ៍ជាងនេះទៀតនោះគឺសមត្ថភាពនៃការហេតខ្លិនដ៏អស្ចារ្យរបស់គាត់ដែលគាត់ទទួលបាននៅពេលដែលគាត់រស់នៅក្នុងព្រៃគាត់អាចធំក្លិនអាហារដែលនៅចម្ងាយឆ្ងាយពីគាត់បានខុសពីមនុស្សធម្មតាយោងតាមសំណេររបស់លោក DB នៅទីបំផុតចនអាចរៀនចេះនិយាយនិងសម្របខ្លួនជាមួយនឹងសង្គមមនុស្សប៉ុន្តែសមត្ថភាពផ្នែកខ្លាំងរបស់គាត់នៅតែខ្លាំងដដែលទី2 Peter the Wild Boy នៅក្នុងរដូវក្តៅនាឆ្នាំ1725ក្មេងប្រុសជំទង់ម្នាក់ត្រូវបានគេប្រទះឃើញរស់នៅតែម្នាក់ឯងនៅក្នុងព្រៃភាគខាងជើងនៃប្រទេសអាល្លឺម៉ង់ដែលគ្មានសម្លៀកបំពាក់និងមិនចេះនិយាយភាសាមនុស្សក្មេងប្រុសម្នាក់នេះត្រូវបានគេនាំយកទៅថ្វាយស្ដេចអង់គ្លេសចតទី1ហើយប្រងសពប្រតិនឹងក្មេងប្រុសម្នាក់នេះជាខ្លាំងក្មេងនេះត្រូវបានគេដាក់ឈ្មោះឲ្យថា Peter ហើយមិនយូរប៉ុន្មានគាត់ក៏បានចាប់ផ្ដើមមានឈ្មោះបោះសម្លេងនៅក្នុងទីក្រុងឡុងនៅពេលដែលមានពិធីសម្រាប់ខ្សែរាជវង្សម្ដងម្ដងគេតែងតែយក Peter ទៅបង្ហាញដើម្បីបង្កបរិយាកាសឲ្យរត់តែរីករាយអាកប្បកិរិយាប្លែកៗរបស់ Peterដូចជាអង្គុយនៅលើកៅអីមិនជាប់ការចេះតែយកដៃអេះដងខ្លួននិងការដេញថាបស្រីស្រីនៅក្នុងពិធីបានធ្វើឲ្យភ្ញៀវទាំងឡាយសើចក្អាកក្អាយសប្បាយក្រៃលែងជាពិសេសនោះភ្ញៀវចូលចិត្តមើលរោមនៅលើដងខ្លួនរបស់ Peter ប៉ុន្តែការព្យាយាមសម្របខ្លួនរបស់ Peter ទៅនឹងអរិយធម៌មនុស្សដូចជាមិនទទួលជោគជ័យឡើយអរិយពេលជាច្រើនឆ្នាំនៅជាមួយមនុស្សគាត់នៅតែមិនចេះនិយាយហើយចូលចិត្តដេកផ្ទាល់នឹងដីម្ល៉ោះហើយគេសម្រេចបញ្ជូនគាត់ឲ្យទៅរស់នៅទីជនបទដាច់ស្រយាលមួយដែលគាត់គួរទៅរស់នៅដោយឯករាជ្យតាមអ្វីដែលគាត់ចង់ហើយគាត់បានរស់នៅទីនោះរហូតដល់គាត់ទទួលមរណភាពនៅក្នុងឆ្នាំ1785យ៉ាងណាក៏ដោយចំពោះមូលហេតុដែលនាំឲ្យ Peter ទៅរស់នៅក្នុងព្រៃតែម្នាក់ឯងរហូតក្លាយទៅជាមនុស្សព្រៃនោះមិនត្រូវបានគេដឹងឡើយតែក៏មាននិពន្ធសិភើខ្លះបានលើកឡើងថាក
ាត់ប្រហែលជាត្រូវបានគេបោះបង់ចោលដោយសារតែគាត់មានបញ្ហាអសមត្ថភាពគូក្បាលដែលនាំឲ្យគាត់មិនចេះនិយាយនិងមិនចេះអាកប្បកិរិយាដូចជាមនុស្សវិកលចរិតជាដើមទី3 Maria Angelic Mimi LeBlanc នៅក្នុងឆ្នាំ1731អ្នកភូមិសង់ស៊ីដែលជាភូមិមួយស្ថិតនៅប្រទេសបារាំងបាននាំគ្នាស្រឡាំងកាំងយ៉ាងខ្លាំងនៅពេលដែលគេបានឃើញមនុស្សស្រីចម្លែកម្នាក់បញ្ចេញរឹកទាដូចជាសត្វព្រៃនៅក្នុងដៃមានកាណាបងហើយខ្លួនមានពាក់ស្បែកសត្វតាមប្រភពមនុស្សស្រីនោះមានអាយុប្រហែលជា17ឬក៏18ឆ្នាំនាងមានកម្លាំងខ្លាំងខុសប្លែកពីមនុស្សធម្មតាហើយអ្នកភូមិបានឃើញនាងប្រាណដំបងវាសម្លាប់សត្វឆ្កែនៅក្នុងភូមិដ៏ធំមួយក្បាលទៀតផងក្រោយពីអ្នកភូមិបញ្ឆោតឲ្យនាងចុះលើដើមឈើហើយលួងលោមនាងឲ្យទៅរស់នៅក្នុងភូមិដូចជាដូចឯនោះគេមានការភៀសផ្អើលទៅនឹងទម្លាប់រស់នៅរបស់នាងណានាងមិនចេះនិយាយភាសាមនុស្សតែងតែក្រហមព្រោះលូចូលចិត្តបរិភពតែសាច់ឆៅនិងចូលចិត្តខំអង្គៀមឆ្អឹងនិងក៏គេស្បែកសัตว์បន្តិចម្ដងបន្តិចម្ដងនាងរៀនចេះនិយាយភាសាមនុស្សមួយម៉ាត់មួយម៉ាត់ហើយសម្របខ្លួនបានទៅនឹងអរិយធម៌របស់មនុស្សក្រោយមកគេបានឲ្យឈ្មោះជាផ្លូវការថា Maria Angelic Mimi LeBlanc ហើយបាននាំនាងទៅរស់នៅក្នុងសហគមន៍គ្រីស្ទានមួយតាំងតាដល់ឆ្នាំ1765ទើបគេបានដឹងអំពីមូលហេតុដែលនាងទៅរស់នៅក្នុងព្រៃជាមួយនឹងវងសัตว์នៅក្នុងការសម្ភាសមួយនាងបាននិយាយថានាងបានរត់ចូលទៅក្នុងព្រៃដោយសារកិច្ចពិការតាមចាប់ខ្លួនមកធ្វើជាទេសករនៅក្នុងតំបន់អរ៉ុងមនុស្សមួយចំនួនបានសន្និដ្ឋានថានាងគឺជាជនជាតិអិនយូតដែលរស់នៅលើទឹកដីអាមេរិកប៉ុន្តែអ្នកស្រាវជ្រាវមួយចំនួនទៀតយល់ថានាងគឺជាជនជាតិមេស្វាគីឥណ្ឌៀនដែលរស់នៅក្នុងទីតាំងមួយបច្ចុប្បន្ននេះស្ថិតនៅក្នុងរដ្ឋ Wisconsin សហរដ្ឋអាមេរិកទី4 Victor of Aviram រឿងរ៉ាវរបស់ Victor បានចាប់ផ្ដើមឡើងនៅក្នុងឆ្នាំ1800គឺនៅពេលដែលក្មេងប្រុសម្នាក់អាយុប្រហែលជា12ឆ្នាំត្រូវបានគេប្រទះឃើញកំពុងដើរនៅក្នុងព្រៃម្នាក់ឯងជិតតំបន់ Aviram នៃប្រទេសបារាំងក្មេងប្រុសនោះស្ថិតនៅក្នុងសភាពអាក្រក់កាយនិងមិនចេះនិយាយទេហើយនៅលើដងខ្លួនថែមទាំងមានស្នាមរបួសដូចជាទទួលការវាយប្រហារយ៉ាងធ្ងន់ធ្ងរពីមុនមកនៅពេលគេព្យាយាមចាប់គាត់ជោគទៅងូតទឹកគាត់មិនអោយគេប៉ះឡើយហើយរើបំរាស់ដោយហិង្សាហាក់ដូចជាគាត់មិនចង់មានទំនាក់ទំនងជាមួយនឹងក្រុមមនុស្សទេទោះបីជាគេយកកំភ្លើងមកបាញ់ក្បាលត្រចៀករបស់គាត់ក៏គាត់ធ្វើជាមិនដឹងមិនចាប់អារម្មណ៍អ្វីទាំងអស់ប៉ុន្តែគាត់បែរជាមានប្រតិកម្មភ្លាមនៅពេលឮសំឡេងកិនក្របវល់ណាត់ដែលជាក្របឈើគាត់ចូលចិត្តនៅពេលនោះអាញាធោបារាំងបានបញ្ជូនក្មេងប្រុសនេះឲ្យទៅសាលាបង្រៀនមនុស្សគួរថ្លង់ដែលមានឈ្មោះថាសងម៉ាកាស្ប៉ៃតាដើម្បីបង្រៀនវីកទ័រឲ្យចេះនិយាយព្រោះនៅក្នុងសាលានេះ 3-4 ឆ្នាំវីកទ័រចាប់ផ្ដើមចេះងូតទឹកស្លៀកសម្លៀកបំពាក់និងរៀនចេះសញ្ញាកាយវិការផ្សេងៗដើម្បីបង្ហាញពីអារម្មណ៍របស់គាត់វីកទ័របានទទួលមរណភាពនៅក្នុងអាយុ30ឆ្នាំដោយគាត់មិនទាន់រៀនចេះនិយាយភាសាមនុស្សឲ្យបានពេញមួយប្រយោគនៅឡើយទេទី5 Caspar Hauser នៅថ្ងៃទី26ខែឧសភាឆ្នាំ1828ក្មេងប្រុសជំទង់ម្នាក់បានបង្ហាញខ្លួននៅក្នុងតំបន់ Nuremberg នៃប្រទេសអាល្លឺម៉ង់ជាមួយនឹងរឿងរ៉ាវគួរឲ្យភ្ញាក់ផ្អើលមួយក្មេងប្រុសដែលហៅខ្លួនឯងថា Caspar Hauser នោះបាននិយាយថារយៈពេល13ឆ្នាំមកនេះគាត់រស់នៅក្នុងកន្លែងតូចមួយជាមួយនឹងតុក្កតាឈើ 2-3
ជារៀងរាល់ថ្ងៃមានបរិសចម្លែកម្នាក់យកទឹកនិងអាហារមកឲ្យគាត់បរិភោគនៅក្នុងដៃរបស់គាត់មានលិខិតមួយដែលតាមរយៈលិខិតនេះគេដឹងថាគាត់ត្រូវបានគេឃុំមិនឲ្យចេញទៅណាទាំងអស់ហើយទើបតែត្រូវបានអនុញ្ញាតឲ្យចេញមកក្រៅនៅពេលដែលគាត់ចាប់កាតព្វកិច្ចយោធាបម្រើប្រទេសតែប៉ុណ្ណោះរឿងរ៉ាវរបស់ Gaspar Husser ត្រូវបានកសែតទូទាំងអឺរ៉ុបចុះផ្សាយដែលធ្វើឲ្យក្មេងប្រុសនេះល្បីល្បាញយ៉ាងខ្លាំងគាត់រៀនឆាប់ចេះសរសេរនិងនិយាយបានច្បាស់ច្បាស់ល្អណាស់គាត់ហាក់ដូចជាបង្ហាញភាពឆ្លាតវៃខុសពីក្មេងធម្មតាដែលរឿងនេះបានធ្វើឲ្យមនុស្សមួយចំនួនមិនជឿលើប្រវត្តិរបស់គាត់ដែលថាត្រូវបានគេឃុំឃាំងអស់ពេល13ឆ្នាំនោះទេរឿងរ៉ាវរបស់គាត់កាន់តែចម្លែកនិងល្បីខ្លាំងនៅពេលដែលគាត់បានស្លាប់នៅក្នុងឆ្នាំ1833ដោយគេបានរកឃើញស្នាមរបួសចាក់សម្លាប់ដោយកំបិតនៅលើខ្លួនរបស់គាត់តាមការស្រាវជ្រាវក្រោយមកទៀតមានការលើកឡើងថាគាត់នោះគឺជារាជបុត្ររបស់រាជវង្សហើយត្រូវបានគេចាប់ពង្រត់ដើម្បីកុំឲ្យគាត់មានឱកាសឡើងសោយរាជ្យទី6 Dina Senecher Dina Senecher ជាទូទៅត្រូវបានគេហៅថាក្មេងចចោត្រូវបានអ្នកបោះបាញ់មួយក្រុមប្រទេសឃើញកាលពីឆ្នាំ1867កំពុងតែដេកនៅក្នុងល្អាងភ្នំមួយក្នុងព្រៃស្ថិតនៅក្នុងតំបន់ Bulenser នៃប្រទេសឥណ្ឌាក្រុមអ្នកបោះបាញ់បានបញ្ឆោតក្មេងប្រុសនោះឲ្យរត់ចេញពីល្អាងដោយការដុតបង្ហុយផ្សែងហើយនៅពេលរត់ចេញក្រៅល្អាងអ្នកបោះបាញ់នោះមានការភ័យផ្អើលយ៉ាងខ្លាំងដំបូងពួកគេស្មានថាជាសត្វតែតាមពិតគឺជាមនុស្សជាក្មេងប្រុសម្នាក់ក្មេងប្រុសនោះមានអាយុប្រហែលជា5ឬក៏6ឆ្នាំគេបានសន្និដ្ឋានថាក្មេងប្រុសនោះបានរស់នៅក្នុងព្រៃរយៈពេលពី5ទៅ6ឆ្នាំហើយរត់នៅជាមួយនឹងសត្វចចកក្រុមអ្នកបោះបាញ់បាននាំក្មេងប្រុសនោះចូលភូមិហើយបញ្ជូនគេទៅកាន់មណ្ឌលកុមារកំព្រាដែលមានឈ្មោះថា Sikandra Mission Orphanage នៅក្នុងទីក្រុង Agra នៅប្រទេសឥណ្ឌាដើម្បីទទួលបានការបង្រៀនឲ្យសម្របខ្លួនរស់នៅជាមួយនឹងមនុស្សទូទៅនៅទីនោះគេដាក់ឈ្មោះគាត់ថា Dina Senecher Dina រៀននិយាយភាសាមនុស្សមិនចេះសូម្បីតែមួយប្រយោគមកទៅនឹងពេលដែលគាត់ស្លាប់នៅក្នុងឆ្នាំ1895គាត់មានទម្លាប់ដើរដោយជើង4ដេកផ្ទាល់ដីនិងចូលចិត្តបរិភោគសាច់ឆៅជាងសាច់ឆ្អិនខ្សែជីវិតរបស់គាត់ត្រូវបានគេយកមួយផ្នែកទៅសរសេរជារឿងដែលមានចំណងជើងថា The Jungle Book ហើយក្មេងប្រុសនោះត្រូវបានគេឲ្យឈ្មោះនៅក្នុងរឿងថា Mowgli ជាក្បាលនឹង software ដែលគួរសម័យរបស់អ្នកដល់ពេលណាទៀត Easy Accounting Software កម្មវិធីគ្រប់គ្រងអាជីវកម្មតាមប្រព័ន្ធ Digital បែបថ្មីឯកទេសសម្រាប់ហាងលក់រាយគ្រប់ប្រភេទនិងស័ក្តិសមបំផុតសម្រាប់ Depot បោះដុំទំនាក់ទំនងមក Biz Advisor នៅពេលនេះដើម្បីទទួលបានព័ត៌មានលម្អិត